យើងចង់ចូលរៀនសាកលវិទ្យាល័យដើម្បីធ្វើឲ្យខ្លួនឯងប្រសើរឡើងឆ្លាតបីបន្ថែមទៀតឬក៏ដើម្បីទទួលបានជោគជ័យហើយដើម្បីស្វែងរកផ្លូវក្នុងការអភិវឌ្ឍជីវិតខ្លួនឯងឲ្យរីកចម្រើនយើងចំណាយលុយនិងពេលវេលាដើម្បីទទួលបានបទពិសោធន៍ក្នុងការផ្លាស់ប្ដូរជីវិតខ្លួនឯងព្រះជាម្ចាស់ត្រាស់ឲ្យយើងកុំឲ្យយកតម្រាប់តាមនិស្ស័យលោកីនេះឡើយត្រូវទុកឲ្យព្រះជាម្ចាស់កែប្រែចិត្តគំនិតរបស់បងប្អូនឲ្យទៅជាថ្មីទាំងស្រុងវិញព្រះបានឆ្នៃយើងឲ្យคล้ายដូចជាព្រះយេស៊ូវដើម្បីទទួលបានការផ្លាស់ប្ដូរនៅក្នុងគំនិតរបស់យើងនិងមានបទពិសោធន៍ជាមួយនឹងសក្តានុពលដែលព្រះអង្គមានសម្រាប់យើងដោយសារព្រះយេស៊ូវគ្រីស្ទពួកយើងត្រូវបានគេទទួលស្គាល់សែនមានតម្លៃនិងទទួលបានសេចក្តីស្រឡាញ់អស់កលជានិច្ចលើកលែងទោសពេញលេញនិងពេញដោយសមត្ថភាពដើម្បីធ្វើអ្វីគ្រប់យ៉ាងតាមរយៈអង្គព្រះគ្រីស្ទសូមស្វាគមន៍មកកាន់វគ្គសាកលវិទ្យាល័យនៃការផ្លាស់ប្ដូរHello everyone. សុខសប្បាយទេ How are you doing? សុខអត់ Well, ខ្ញុំមានអារម្មណ៍ថាខ្ញុំមានអំណរខ្លាំងមែនទែន I feel so joyful. នៅពេលដែលខ្ញុំឃើញវត្តមានរបស់ពុកម៉ែបងប្អូនទាំងអស់ដែលនៅទីនេះ It's so cool to see you all here tonight. ពីព្រោះនៅពេលដែលខ្ញុំមើលទៅកាន់បងប្អូនទាំងអស់គ្នា Because as I look at each of you, វាដូចជាគ្រាប់ពូជមួយគ្រាប់ I imagine one seed. ដែលអាចនឹងបង្កើតឲ្យមានព្រៃមួយយ៉ាងធំ A seed that can plant a forest. នេះជាផែនការរបស់ព្រះសម្រាប់ជីវិតរបស់យើងម្នាក់ៗ Because this is the plan of God for each of our lives. ព្រះអង្គទតមើលមកយើងព្រះអង្គទតឃើញដូចជាគ្រាប់ពូជមួយគ្រាប់ Because God, He looks at our lives kind of like a seed. ហើយមិនត្រឹមតែប៉ុណ្្នឹងព្រះអង្គទតឃើញនៅព្រៃដែលយើងនឹងបង្កើត But He doesn't just see us as we are. He imagines and He can see the forest that will come from that one seed. នេះជាហេតុផលដែលព្រះជ្រើសរើសយើងទាំងអស់គ្នា And this is why God calls and chooses each ខ្ញុំចង់ឲ្យបងប្អូន of ទាំងអស់ us. គ្នាកលេចទៅខាងឆ្វេងកលេចទៅខាងស្ដាំហើយនិយាយទៅកាន់គាត់ថាអ្នកជាមនុស្សមានពរ So look at the person on your left and your right and say, you are blessed. You are បាទសូម blessed. និយាយទៅកាន់គាត់អស់ពីចិត្តថាអ្នកជាមនុស្សមានពរ Really, say it from your heart. You are blessed. បងប្អូនទាំងអស់គ្នាជាមនុស្សដែលមានពរខ្លាំងមែនទែន You are people that are blessed ដែលព្រះបានរើសតាំងយើង because He chose us. ដើម្បីយើងអាចក្លាយជាម្នាក់នាំព្រះពរនេះទៅកាន់អ្នកដទៃផ្សេងទៀតបាន That we could go and become a blessing to others. អាមែន Amen? បាទនៅក្នុងស៊េរីថ្មីមួយនេះហាក់ដូចជាប្លែកបន្តិច So I know this series, it's a little bit different. ពីព្រោះយើងនិយាយពីសាកលវិទ្យាល័យនៃការផ្លាស់ប្ដូរ Because we're talking about Transformation University. ជាធម្មតានៅពេលយើងនិយាយពីសាកលវិទ្យាល័យគឺយើងមានន័យថាយើងសិក្សារយៈពេល4ឆ្នាំ Because normally when we talk about university, we talk about a 4-year ហើយ program. ទៅចំណាយលុយច្រើនដើម្បីរៀនដើម្បីចប់សាកលវិទ្យាល័យ Spending a lot of money, a lot of time to study and get a degree. ក៏ប៉ុន្តែនៅទីនេះ But here, យើងចំណាយពេលតែ5សប្តាហ៍ទេ we're only spending 5 weeks យើងនឹងចប់សាកលវិទ្យាល័យ and we'll finish this university. ហើយសាកលវិទ្យាល័យមួយនេះ Because this university គឺជាសាកលវិទ្យាល័យដែលនឹងផ្លាស់ប្ដូរជីវិតរបស់យើង is all about our transformation. ផ្លាស់ប្ដូរពីខាងក្នុងទៅ Transforming us from the inside out. មិនត្រឹមតែផ្លាស់ប្ដូរជីវិតរបស់យើងប៉ុណ្ណោះទេ And not only transforming our lives, ផ្លាស់ប្ដូរទាំងក្រុមគ្រួសាររបស់យើង transforming our families' lives as well. ផ្លាស់ប្ដូរសង្គមជាតិរបស់យើងដែរ Transforming our community. នេះជាហេតុផលនៅពេលដែលខ្ញុំឃើញមុខបងប្អូនទាំងអស់គ្នា And that's why when I look at your faces, ខ្ញុំឃើញសេចក្តីសង្ឃឹមនៃប្រជាជាតិកម្ពុជា I see the hope for the Khmer nation. យើងជាសេចក្តីសង្ឃឹមរបស់ប្រជាជាតិខ្មែរ We are the hope. អ្នកដែលអង្គុយនៅទីនេះទាំងអស់គឺជាអ្នកដែលមានការបដិញ្ញាចិត្តខ្លាំង The people that are here, you have a commitment. ពីព្រោះពេលខ្លះទោះបីយើងរវល់ខ្លាំងប៉ុណ្ណាយើងនៅតែញែកពេលវេលាដើម្បីមក Because even though you are so busy, you still took the time to come here tonight. យើងមកទីនេះដើម្បីទទួលយកព្រះពរ And I believe you're going to be blessed. ហើយយើងនាំព្រះពរនេះទៅកាន់អ្នកដទៃផ្សេងទៀត And you're going to take your blessing to others. បាទនេះគឺជាសាកលវិទ្យាល័យដែលអាចនឹងផ្លាស់ប្ដូរជីវិតរបស់យើងយ៉ាងពិតប្រាកដ Because this is a transformational នៅ university. ក្នុងព្រះគម្ពីររ៉ូមជំពូកទី12ខ2 In Romans chapter 12 verse 2. ក្នុងគម្ពីរនេះប្រាប់ថាដោយគំនិតបានកែប្រែជាថ្មីឡើង He said because of our thoughts we are transformed. គឺអត់កែប្រែពីខាងក្រៅមកទេ
We're not transformed on the អ outside. ត់កែប្រែមុខមាត់យើងទេ We're not changing our តែ faces. កែប្រែពីខាងក្នុងមក But we are transformed from the inside out. នៅពេលដែលយើងប្រឈមមុខនៅបញ្ហា And as we face our យើងអត់ព្ problems, យាយាមកែបញ្ហាយើងទេ we're not here to change our តែយើងផ្លាស់ problems. ប្ដូរខាងក្នុងរបស់យើងវិញ We're here to transform from the inside out. នោះបញ្ហារបស់យើងផ្លាស់ប្ដូរដែរ And as we do that, our situations change. ការដែលផ្លាស់ប្ដូរពីខាងក្នុងនោះមានតម្លៃខ្លាំងមែនទែន Because transformation from the inside out is so valuable. ដូច្នេះសូមស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់សាកលវិទ្យាល័យនៃការផ្លាស់ប្ដូរ So welcome to Transformation University. សូមទះដៃសម្រាប់ខ្លួនឯងមួយ Give yourselves a hand. 5សប្តាហ៍នេះបងប្អូនទាំងអស់គ្នានឹងទទួលបានបទពិសោធន៍ថ្មី 5 weeks, we're going to have a new experience together. ហើយប្រធានបទរបស់ខ្ញុំនៅថ្ងៃនេះ And my topic for today ពិសេស is very special. និយាយអំពីព្រះជាម្ចាស់ទទួលខ្ញុំទាំងស្រុង It's called God completely accepts me. ព្រះអង្គទទួលយកខ្ញុំទាំងស្រុង God completely accepts me. ព្រះអង្គទទួលយើងមិនថាយើងធ្លាប់ជួបនៅរឿងបរាជ័យ He accepts me even if I've failed in the past. ព្រះអង្គទទួលយើងមិនថាអតីតកាលរបស់យើងយ៉ាងណា No matter what my past was, មិនថាអំពើបាបរបស់យើងយ៉ាងណា no matter what my sin តែ was, ព្រះអង្គទទួលយើងទាំងស្រុង He accepts me completely. នៅក្នុងបទពិសោធន៍នៃជីវិតរបស់ខ្ញុំ So in my life experience, ខ្ញុំធ្លាប់ទទួលរងនឹងការបដិសេធជាច្រើន I've experienced a lot of rejection. ដោយសារតែខ្ញុំជាមនុស្សម្នាក់ដែលអត់សូវឲ្យតម្លៃការសិក្សា Because in the beginning, I did not give a lot of value or importance to study. អញ្ចឹងទៅរៀនកិច្ចតែសាលាទេ So I would go to school, but I didn't study. ហើយខ្ញុំឆ្ងល់ថានៅជុំវិញសាលាហ្នឹងគេចូលចិត្តបង្កើតអាកន្លែងសប្បាយដូចជាបាយបាល់ទះ And at school, it's weird because they like to have fun. So they're like, they have games, they have ball, បុកបជា different kinds of things that you can play. កន្លែងផឹកណោតជូ You can even drink ការ៉ា there, អូខេ have karaoke. ហើយគេធ្វើជុំវិញសាលា And it's all around the school, right? ដែលជាហេតុដែលធ្វើឲ្យយើងទៅសាលាចេះតែហួសសាលា And it may be, you know, you're on your way to school, but then you get distracted by these things. អញ្ចឹងដោយសារតែខ្ញុំអត់ឲ្យតម្លៃការសិក្សា And because I didn't give importance to my studies, នៅពេលដែលខ្ញុំចាប់ផ្ដើមរៀនចប់ថ្នាក់ទី when I was trying to finish 12th grade, 12ប៊ីធ្លាក់ I failed 12th grade. almost fail ប៊ីធ្លាក់មានថា almost fail Oh, thank you. មានពាក្យមួយគេថាគេសួរថាប៊ីជាប់នៅប៊ីធ្លាក់យកមួយណា Which one did you fail? Which class? ហើយយកអ្នកអត់ដឹងអូខ្ញុំយកប៊ីធ្លាក់អូប៊ីជាប់ណាយកប៊ីជាប់ស្រាប់គិតមើលអីប៊ីជាប់ធ្លាក់ So maybe the easiest class, even that one I actually failed. អញ្ចឹងដោយសារតែខ្ញុំអត់ឲ្យតម្លៃការសិក្សា Because I wasn't giving importance to my ស្តង់ដារនៃ studies. ជីវិតរបស់ខ្ញុំអត់ល្អ And a lot of problems happened in my life. ខ្ញុំទទួលបានការបដិសេធ I began to feel rejected. នៅពេលដែលខ្ញុំដាក់ពាក្យប្រឡងអាហារូបករណ៍ Because I put in my application to do the final test, និទេសគេរុញចេញ the exams, and then I put it in and then I ran away. ហើយនៅពេលដែលខ្ញុំដាក់ពាក្យប្រឡងដាក់ពាក្យសម្ភាសការងារ And even when I would put in my application for a job, ទៅដល់គេបដិសេធ they would reject គេ me. គាត់សួរពីរម៉ាត់ They would just ask a little bit ទៅ and then just say, you "No, can go get out of here. អាចទៅបាន You can go." ខ្ញុំមានអារម្មណ៍ថាខ្ញុំបាក់អន់ចិត្តខ្លួនឯងខ្លាំងមែនទែន And I felt so discouraged with myself. ហើយខ្ញុំពិតជាស្ដាយក្រោយខ្លាំងមែនទែន And I really regretted my choices. រហូតដល់ខ្ញុំជ្រើសរើសទៅធ្វើការងារមួយ And then I finally decided to get a job. ខ្ញុំទៅធ្វើការងារសំណង់ I worked as a construction តែព្រោះ worker ទៅអត់មានកន្លែងណាទទួលខ្ញុំបានទេ because nowhere else would accept me. ហើយក៏គ្មានអ្នកណាទទួលយកខ្ញុំដែរ And nobody accepted me. មានតែស៊ីម៉ងបាវស៊ីម៉ងតែប៉ុណ្ណោះដែលទទួលយកខ្ញុំ It was only the cement that accepted me at the construction site. ដោយសារតែគុណតម្លៃនៃជីវិតរបស់ខ្ញុំអត់ល្អ Because I did not give myself value. ប៉ុន្តែអ្វីដែលខ្ញុំបានរកឃើញអស្ចារ្យក្នុងជីវិតរបស់ខ្ញុំ But what was amazing about my life, នៅពេលដែលខ្ញុំទទួលបានការបដិសេធគ្រប់ទីកន្លែង when I was rejected by so many places, នៅពេលនោះខ្ញុំចាប់ផ្ដើមស្រែកអំពីនៃរកព្រះ that was when I began to seek God. នៅពេលនោះឯងខ្ញុំមានអារម្មណ៍ថាព្រះអង្គទទួលយកខ្ញុំ
And that was when I began to feel like, wow, God, He accepts me. ព្រះអង្គទទួលខ្ញុំព្រះអង្គអត់ខ្វល់ពីអតីតកាលរបស់ខ្ញុំ And He doesn't care about my past ព្រះ mistakes. អង្គអត់ខ្វល់ពីការបរាជ័យរបស់ខ្ញុំ He doesn't care about my ព្រះ failures. អង្គអត់ខ្វល់ពីកំហុសរបស់ខ្ញុំ He doesn't care about នេះជា my អ្វីមួយដែល mistakes. ខ្ញុំស្រឡាញ់ធ្វើឲ្យខ្ញុំស្រឡាញ់ព្រះអង្គខ្លាំង And this has made me love God so much. ព្រះអង្គអត់ដែលខ្វល់ពីអតីតកាលរបស់ខ្ញុំទេ He doesn't ever care about our past. តែព្រះអង្គទទួលយកខ្ញុំទាំងស្រុង But He completely accepted me. នៅពេលមិនថាពុកម៉ែបងប្អូនជួបស្ថានភាពបែបណាទេ And for each of us, no matter what situation we're in, មិនថាយើងបរាជ័យប្រមាណដងក៏ដោយ it doesn't matter how many times we មិនថាយើង fail, បង្កើតកំហុសប្រមាណដងក៏ដោយ no matter how many mistakes we មិនថាអំពើ made, បាបរបស់យើងធ្ងន់យ៉ាងណាក៏ដោយ no matter how heavy our sin ព្រះ is, ជាម្ចាស់ព្រះអង្គទទួលយកយើងទាំងស្រុង Jesus accepts us ទោះបីលោកី completely. បដិសេធយើង Even if the world rejects តែ us, ព្រះអង្គទទួលយើង Jesus នៅក្នុងខគម្ពីរមួយ accepts us. នៅក្នុងខគម្ពីរមួយខ្ញុំពេញចិត្តខ្លាំងមែនទែន I love this verse. លោកសាវកពលក៏បានប្រកាសថា And this is what Paul said. បើព្រះឈរខាងខ្ញុំ If God is with me, តើអ្នកណាអាចឈរទាស់នឹងខ្ញុំបាន who can be against me? នេះជាជីវិតដែលការផ្លាស់ប្ដូរនៃជីវិតរបស់ខ្ញុំ This was the transforming part of my life. ព្រះអង្គទទួលជីវិតរបស់ខ្ញុំ That He accepts me. ព្រះអង្គកែច្នៃជីវិតរបស់ខ្ញុំ He transformed me. ព្រះអង្គផ្លាស់ប្ដូរខ្ញុំ He changed ហើយ me. ខ្ញុំអាចឈរនៅទីនេះបាន And I can stand here before មាន you. អ្នកខ្លះអត់ជឿអតីតកាលរបស់ខ្ញុំទេ There's a lot of people, they don't even believe when I tell them my past. មានពេលមួយខ្ញុំប្រាប់ភរិយារបស់ខ្ញុំ I remember telling my wife ពេលរៀបការហើយណា after we were ខ្ញុំប្រាប់គាត់ថា married. អូន So, បងកាលពីនៅក្មេងអូខូចចា yeah, so actually, I was a bit of a rough kid. ហើយខ្ញុំប្រាប់ពីខ្ញុំទៅលេងដើរលេងហ្គេមខ្ញុំដល់លេងល្បែងលេងបៀ I like to- វាយបាល់ផឹកថ្នោតជូរគឺយើងក្រៅអូខេ I like to go do bad stuff. Dạ, pun nhâm thơ một vậy. Gamble, fighting, all these things. ហើយប្រពន្ធខ្ញុំថាបើសិនជាដឹងអញ្ចឹងប្រហែលជាសុំគិត2ឆ្នាំសិន And she said, well, if I had known about that, we'd probably have waited a couple of years. ដោយសារតែគាត់នៅពេលដែលគាត់ជួបខ្ញុំគឺជាពេលវេលាដែលព្រះបានផ្លាស់ប្ដូរជីវិតរបស់ខ្ញុំហើយ Because she met me after God had already transformed my ការនេះផ្លាស់ life. ប្ដូរជីវិតរបស់ខ្ញុំអស្ចារ្យមែនទែន And He did such a good job of transforming me. ព្រះជាម្ចាស់ព្រះអង្គទទួលយកយើងមិនថាយើងជាអ្នកណា He accepts us no matter who we are មិនថាអតីតកាលរបស់យើងជាអ្វីនោះទេ and no matter what our past ព្រះអង្គ is. ទទួលព្រះអង្គដូចជាកាមេរ៉ា He is like, កាមេរ៉ា oh, He's like a camera. ស្គាល់កាមេរ៉ា កា You មេ know រ៉ា what a ទោះ camera is? ទោះបីយើងស្ញែងមិនក៏ទៅថតយកបានដែរមែនទេ It doesn't matter what kind of face you're making, មិនថា it សក់ still រួញ takes the សក់ picture. ត្រង់ខ្ពស់ឬទាបសឬខ្មៅ It doesn't matter what you look like, your hair, your skin color. It just takes a picture of who you are. It accepts you. ឲ្យតែថតគឺជាប់តែម្ដង It just takes a picture of exactly who you are. Man. It doesn't change you. មានពេលមួយខ្ញុំឲ្យភរិយារបស់ខ្ញុំថតរូបខ្ញុំ So I remember this one time I had my wife take a picture ជា of ពិសេសនៅ me. ពេលដែលខ្ញុំឡើងនិយាយខ្ញុំឡើងអធិប្បាយ And I was up here sharing. I was doing like a preaching. ខ្ញុំឡើងនិយាយទៅនៅកន្លែង business ក៏ដោយ And I was up maybe at a business ខ្ញុំឲ្យ conference ភ or រិយាខ្ញុំ something. ថត And I had my wife ព្រោះ take ខ្ញុំ some ចង់បានរូប pictures. ថតដែលស្អាត Because I was like, oh, I want a nice ពីព្រោះពេលឡើង picture. ឆានឹងជាពេលដែលស្អាត Because, you know, I dressed up ប៉ុន្តែ on stage. គ្រប់ពេលដែលគាត់ថតរូបភាព But every time she would take a picture, គ្រប់រូបថតទាំងអស់គឺសុទ្ធតែអាក្រក់ all the pictures turned out terrible. ចុះអាពេលខ្ញុំកំពុងហាមាត់និយាយហ្នឹងគាត់ថត Because ហើយគាត់ខ្ញុំចុចថតជាប់ញាប់មែនតើ she's like taking pictures of me while I'm talking, so my mouth's all weird. ហើយនៅពេលដែលខ្ញុំនិយាយភាគច្រើនមុខមាត់របស់ខ្ញុំអត់ធម្មតាទេ And you know, my mouth, all right, it's a little ពេលខ្លះខ្ញុំ different, កំពុង right? ហាចេះក្រឹក And you can see it's like has a weird, it's distorted. ពុកបើកភ្នែកធំចេះក្រឹក Or I've got my eyes wide open. I កំពុង like, ធ្វើមកស្រួយចេះក្រឹក yeah, this is where the pictures get ដល់ពេល taken. ខ្ញុំមើល Right រូប here. ថតខ្លួនឯងអូមើលមុខខ្លួនឯង And then I look at my pictures មួយ and ណា I'm like, មួយណាក៏អាក្រក់ដែរ which one is nice? Oh, none of them. ចឹង Oh មាន man. កាមេរ៉ាវាទទួលយកគ្រប់ទាំងសកម្មភាពរបស់យើង Because the camera just accepts me no matter what I look មិនថា like. ខ្ញុំធ្វើមាត់យ៉ាងម៉េច Didn't matter how bad my mouth មិនថា was. មិនថាខ្ញុំស្ញែង It didn't matter if I was sneering. មិនថាហាមាត់ធំប៉ុណ្ណា It didn't matter how big my eyes or my mouth was. គឺចាប់យកទាំងអស់ I just took a picture just like that. ព្រះជាម្ចាស់ព្រះអង្គទទួលយកប្រៀបដូចជាកាមេរ៉ាដែរ And I want to compare it to how Jesus accepts us just exactly
ព្រះជាម្ចាស់ As we ព្រះអង្គទទួលអ្នកទាំងអស់គ្នាដែលជាអ្នក He accepts you as you. ព្រះអង្គទទួលយើងក្នុងនាមជាយើង He accepts us as us. ព្រះអង្គមិនទទួលយើងដោយព្រោះតែយើងលយ He doesn't accept you because you're super ព្រះអង្គ cool, មិនទទួលយើងដោយព្រោះតែយើងល្អខ្លាំង because you are the best. ប៉ុន្តែព្រះអង្គទទួលយើងជាយើង He accepts you because you are you. នេះចំណុចពិសេសដែលខ្ញុំពិតជាស្រឡាញ់ព្រះអង្គខ្លាំង I love this about God. ចឹងចំណុចទី1ដែលខ្ញុំចង់ចែកចាយនៅថ្ងៃនេះ So the first thing I want to talk about ព្រះ today, ជាម្ចាស់ដោយសារព្រះអង្គទទួលយើងដែលជាយើង because God accepts you as you. ទី1ព្រះអង្គបង្កើតគោលបំណងសម្រាប់យើង First, He is the one who has a plan for our lives. ព្រះអង្គមានគោលបំណងសម្រាប់ជីវិតរបស់យើង He has a plan for our lives. មិនថាយើងពេលខ្លះយើងភ្លេចព្រះអង្គ Even if we forget God, ពេលខ្លះយើងបរាជ័យ sometimes we fail, ប៉ុន្តែព្រះអង្គនៅតែមានផែនការសម្រាប់ជីវិតរបស់យើង but He still has a plan for us. សម្រាប់ព្រះអង្គមានរូបភាពធំ Because He sees the big picture. ពេលខ្លះយើងឃើញខ្លួនយើងជាមនុស្សដែលធាត់ Sometimes we look at ourselves like, oh, I'm too fat. យើងមើលខ្លួនឯងអូខ្ញុំយ៉ាប់ I don't look nice. អូខ្ញុំអត់ល្អគ្រប់គ្រាន់ Oh, I'm not good enough. អូខ្ញុំមិនអាចទៅរួច I cannot do it. ប៉ុន្តែនៅពេលដែលព្រះអង្គមើលមកយើង But when God looks at us, ព្រះអង្គមើលមកយើងដូចជាបុរសសង្ហាម្នាក់ហ្នឹងអញ្ចឹង He looks like we are so ព្រះអង្គមើល beautiful. ឃើញអនាគតរបស់យើង He sees our future. ហើយព្រះអង្គមានអ្វីដែលល្អសម្រាប់យើង And He has something good for us. ផែនការរបស់ព្រះអង្គគឺល្អសម្រាប់យើង Because His plan for our lives is good. ព្រះអង្គស្រឡាញ់យើងខ្លាំង He loves us so much. ព្រះអង្គត្រៀមនៅអ្វីដែលល្អសម្រាប់យើង He has prepared something good for us. ដូច្នេះសូមឲ្យយើងរៀនមើលរូបភាពធំជាមួយនឹងព្រះអង្គ So we need to learn how to see His picture, His big picture, ហើយជឿលើអ្វីដែលព្រះអង្គមានផែនការសម្រាប់យើង and believe in His plan នៅ for ពេលដែលបង our ប្អូន lives. ជួបបញ្ហាឬក៏ជួបការបរាជ័យ Because as we face our problems, as we face our failures, ខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាថា I want to tell you, នោះមិនមែនជាចុងបញ្ចប់ទេ this is not the end. ពីព្រោះព្រះមិនបានបញ្ចប់នៅក្នុងជីវិតរបស់យើងនោះឡើយ Because He's not done with us. កាលពីសប្តាហ៍មុន Last week, យើងបានមើលពីការដែលព្រះអង្គមានបញ្ជូនរស់ឡើងវិញ we were talking about how Jesus has risen. យើងឃើញព្រះអង្គសគត់មែនទេ We watched the crucifixion ប៉ុន្តែ of ព្រះអង្គមានបញ្ជូន Jesus. រស់ឡើងវិញ But He rose again. ព្រះអង្គមិនបញ្ចប់ត្រឹមហ្នឹងទេ He was not done at the grave. អ្វីដែលព្រះអង្គត្រូវបំពេញសម្រេចព្រះអង្គត្រូវតែបន្តធ្វើ Because what He has decided, He's going to continue to do it. ផែនការរបស់ព្រះអង្គនឹងមិនទាន់សម្រេចនៅឡើយទេ And His plan will continue to សម្រាប់ជីវិត happen របស់យើងដូចគ្នា for our lives មិនទៅ as ពេលយើងជួប well. បញ្ហា As we face ជួប our ការបរា problems, ជ័យ face our ទោះបី failures, ធំយ៉ាងណាក៏ដោយ doesn't matter how big តែ they ព្រះមិន are, បានបញ្ចប់ត្រឹមហ្នឹងទេ our God is not done with ព្រះអង្គ us. មានអ្វីមួយដែលពិសេសសម្រាប់យើង He has something so នៅ good ពេល for us. នៅពេលដែលយើងជួបបញ្ហាកាន់តែធំ And no matter how big our problem យើង is, ត្រូវជឿថា we have to believe ព្រះអង្គមានផែនការធំសម្រាប់ខ្ញុំដែរ that He has a big plan for our lives. កុំបាក់ត្រឹមកន្លែងហ្នឹង Don't stop where you are. ពីព្រោះព្រះអង្គមានអ្វីដែលប្រសើរសម្រាប់យើង Because God has something better. នៅពេលដែលខ្ញុំនឹកចាំពីការពីកូនស្រីរបស់ខ្ញុំនៅតូច When I remember my daughter as a នេះ child, កូនស្រីរបស់ខ្ញុំ this is my daughter when she was កាលពី little. គាត់នៅតូច She was so little, cute so cute. ខ្ញុំឃើញរូបភាពហ្នឹងខ្ញុំមានអារម្មណ៍ថាអូនឹកក្តីសុវ័យខ្ញុំនឹកខ្លាំងនឹកពីការគាត់ពីនៅតូច Oh man, I miss that stage when she's so little and cute. ហើយនៅពេលហ្នឹងខ្ញុំពីអ្នកភរិយារបស់ខ្ញុំយើងធ្វើការដូចគ្នា And at that time, my Pe- wife and I were ពេលហ្នឹង working គាត់អត់ធ្វើ together. ការពេញទេ She wasn't working full time. តែនៅពេលដែលខ្ញុំចេញពីការងារមកវិញ And I would go home from work ខ្ញុំតែងតែទៅលេងមួយគាត់ and I would go play with her ខ្ញុំជួយ and I would help ខ្ញុំពោគាត់ដើរលេង and I would carry her, darling. ហើយពេលខ្លះគាត់ភីដាក់ខ្ញុំ And sometimes she would pee on me ពេលខ្លះគាត់ពុះដាក់ខ្ញុំ and poop on me. មានតាំងពីលាមកអូភរិយារបស់ខ្ញុំអត់ចូលចិត្តលាងទេ And my wife, she didn't like giving her baths. តែខ្ញុំចូលចិត្តមិនមែនខ្ញុំចូលចិត្តលាងទេច្រឡំ Huh? Yum? confused sorry Oh, I don't like to wash I didn't like to give her baths, ប៉ុន្តែខ្ញុំចង់ជួយ but I wanted to help ទោះបីពេលខ្លះស្អុយ because sometimes she stank. ប៉ុន្តែដល់ព្រោះតែក្តីស្រឡាញ់ Because I loved her. ខ្ញុំតែងតែជួយមើលជួយលាងសម្អាតគាត់ I always helped to clean her up. ហើយខ្ញុំស្រឡាញ់គាត់ខ្លាំងមែនទែន And I love her ទោះ so បី much. ពេលហ្នឹងគាត់អត់តន់ដឹងអីក៏ដោយ Even though she didn't know anything. ទោះបីគាត់អត់តន់យល់ពីអ្វីដែលយើងធ្វើសម្រាប់គាត់ក៏ដោយ Even though she didn't understand what I was doing for តែខ្ញុំ her.
ខ្ញុំតែងតែធ្វើអ្វីដែលល្អសម្រាប់គាត់ I always did something nice for ហើយ her. ពេលខ្លះរហូតដល់បច្ចុប្បន្ននេះ And today, យើងតែងតែពិភាក្សាគ្នាពីអ្នកប្តីប្រពន្ធ I've talked with my wife about this. ភាសានេះនៅពេលដែលកូនយើងរៀនចប់យើងគួរទៅឲ្យគាត់ទៅរៀននៅសាលាណាដែលល្អ Now we're talking about her future, talking about so when she finishes school, where should she go to university, somewhere good? ក្នុងនាមជាឪពុកម្ដាយខ្ញុំជឿថាពុកម៉ែបងប្អូនទាំងអស់គ្នាយល់ Because I think the parents in this room, they understand. យើងតែងតែចង់ឃើញកូនបានអ្វីដែលល្អបំផុត We always want the best for our យើងសុខចិត្ត children. លះបង់ខ្លួនឯងដើម្បីឲ្យកូនបានល្អបំផុត And we would actually be willing to sacrifice so that our children can នេះ have ជា the បេះដូងរបស់ឪ best. ពុកម្ដាយ This is the heart of a parent. ចំណែកឯព្រះជាម្ចាស់ This is the heart of God. ដួងចិត្តរបស់ព្រះអង្គដូចគ្នា God's heart is like this. ព្រះអង្គមានអ្វីដែលល្អបំផុតសម្រាប់យើង He wants the best for us. កុំបញ្ឈប់នៅពេលដែលយើងជួបបញ្ហា Even if we're facing a problem, កុំឈប់នៅពេលយើងបរាជ័យ don't stop when you fail. ពីព្រោះព្រះអង្គមានផែនការសម្រាប់ជីវិតរបស់យើង Because He has a plan for ព្រះ our អង្គត្រៀម lives. នៅអ្វីដែលល្អបំផុតសម្រាប់យើង He has the best for us. នៅពេលដែលយើងទាំងអស់គ្នាយើងគិតពីកូន When we think about a child, ខ្ញុំចង់សួរសំណួរថានៅពេលដែលកូនយើងធំឡើងតើយើងចង់ឲ្យអនាគតរបស់គាត់ដូចយើងឬក៏ប្រសើរជាងយើង or imagine you have a child. Would you want their future to be as good as yours or better than yours? ដូចយើងឬប្រសើរជាងយើង Like ours or better than ours? យើងចង់ឃើញកូនយើងអូរុញដល់ខ្ពស់បំផុតដែលអាចធ្វើទៅបាន We want our children to have such a better life than ours. នៅក្នុងព្រះគម្ពីរយូហានចំពុក14ខ12 This is what God says នេះ in ជាអ្វី John. ដែលព្រះអង្គមានបន្ទូលសម្រាប់យើងទាំងអស់គ្នា And this is what He wants to say to you. ព្រះអង្គមានបន្ទូលថាប្រកាសមែន He said, truly. ខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថា I want to tell you this really clearly. អ្នកណាដែលជឿដល់ខ្ញុំ Those who believe in me, នោះនឹងធ្វើការដែលខ្ញុំធ្វើដែរ you will do the things that I do. ក៏នឹងធ្វើការធំជាងការទាំងនោះទៅទៀត And you will do even greater things than ពីព្រោះ these. ខ្ញុំទៅឯព្រះបិតា Because I am going to the Father. នេះជាដួងចិត្តរបស់ព្រះអង្គសម្រាប់យើង And this is God's heart for ព្រះអង្គមិន us. ត្រឹមតែចង់ឲ្យយើងធ្វើអ្វីដែលព្រះអង្គបានធ្វើទេ He doesn't even want us to stop at what Jesus did. ព្រះអង្គថែមទាំងប្រទានឲ្យយើងមានអំណាចអាចនឹងធ្វើអ្វីដែលធំជាងព្រះអង្គធ្វើទៀត He imagined us doing even more. សូមសម័យមើលតើព្រះអង្គធ្វើអីខ្លះ Imagine, what did Jesus even do with His life? ព្រះអង្គធ្វើរឿងអស្ចារ្យច្រើនមែនទែន He did incredible miracles. បើយើងមើលពីជីវិតរបស់ព្រះអង្គវិញ And if we look at His life, ព្រះអង្គប្រោសមនុស្សស្លាប់ឲ្យរស់ឡើងវិញ He's like raising the ប្រោសមនុស្ស dead. ខ្វិនឲ្យដើរបាន People who are crippled ប្រោស could មនុស្សខ្វាក់ walk. ឲ្យមើលឃើញ The blind could see. ការអស្ចារ្យច្រើនរាប់អត់អស់ So many miracles. តែព្រះអង្គប្រាប់ថាអ្នកណាដែលជឿដល់ខ្ញុំ And He says this, that anyone who believes in me, ខ្ញុំនឹងឲ្យអំណាចនេះ I will give you the power. ហើយឲ្យអ្នកទាំងអស់គ្នាអាចនឹងធ្វើការធំជាងនោះទៀត And you will do even greater works than these. នេះជាគោលបំណងរបស់ព្រះសម្រាប់យើង Because this is God's purpose for us. ប្រៀបដូចជានេះជាដួងចិត្តរបស់ឪពុក It's like the heart of a father. ចឹងហើយបាននៅពេលដែលព្រះអង្គយាងទៅឋានសួគ៌វិញ And as He went back to heaven, ហើយព្រះអង្គចាត់ព្រះវិញ្ញាណបរិសុទ្ធមកគង់នៅជាមួយពួកសិស្សរបស់ព្រះអង្គ and He poured out His Holy Spirit on នៅពេលនោះ us. ខ្ញុំនិយាយតាមត្រង់សូម្បីតែសមោលសូម្បីតែសមោលដែលពួកសិស្សដើរកាត់ក៏អ្នកជំងឺជាដែរ And even like for the disciples, even their shadow touched people, it healed the people. នេះជាអ្វីដែលព្រះអង្គសន្យាជាមួយយើង And this is what God promised us. ព្រះអង្គមានគោលបំណងរបស់ព្រះអង្គសម្រាប់យើង He has a purpose for us. ហើយគោលបំណងនេះនឹងមិនបញ្ចប់នោះឡើយ And it doesn't end here. ព្រះអង្គនឹងបន្តរហូតនៅក្នុងជីវិតរបស់យើង He's going to continue to work out His purpose យើងនឹងឃើញ for the rest of our lives. យើងនឹងឃើញការអស្ចារ្យរាល់ថ្ងៃកើតឡើង And we can see miracles every day. នេះជាជីវិតគ្រីស្ទាន This is the life of a Christian. គឺជាជីវិតមួយដែលអស្ចារ្យ This is a miraculous រាល់ life. ថ្ងៃយើងជួបការអស្ចារ្យ And every day, រាល់សប្តាហ៍យើងវិលត្រឡប់មកពហិវិញ and every week coming back to ពោពេញ church, ដោយរឿងអស្ចារ្យក្នុងជីវិតរបស់យើង filled with the week full of miracles ពី that ព្រោះ we ព្រះអង្គ met. ប្រទាននូវការអស្ចារ្យនេះសម្រាប់យើងទាំងអស់គ្នា Because God is the one doing the ព្រះអង្គ miracles មាន in គោល our បំណង lives. សម្រាប់យើង He has a purpose for your ចំណុចទី life. The next thing I want to say this. 2ព្រះជ្រើសរើសយើងទាំងអស់គ្នា He chose us. នៅក្នុងព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក2ខ9 In 1 Peter chapter 2 verse 9.
ខ្ញុំចង់ឲ្យពុកម៉ែបងប្អូនពិចារណាខនេះដោយយកចិត្តទុកដាក់ I want you to really think about this, focus on ខនេះ this បង្ verse. ហាញពីអត្តសញ្ញាណរបស់យើង This is about our identity. នៅពេលយើងស្គាល់អត្តសញ្ញាណរបស់ខ្លួនយើងថាជាអ្នកណា Because when we know who we are, យើងនឹងមិនខ្លាចអ្វីទាំងអស់ we will not be afraid of យើងនឹងប្រកាសដូចជា anything. ស្ដេចដាវីត And we will declare like យើងនឹងប្រកាស King ថា David. ទោះបីទូបង្គំដើរកាត់ច្រកភ្នំនៃមនុស្សសេចក្តីស្លាប់គង់តែមិនខ្លាចសេចក្តីអាក្រក់ណាឡើយ He said, no matter what valley of death I go through, I will not be បើ afraid. ព្រះអង្គគង់នៅជាមួយទូបង្គំ Because God is with me. នៅពេលដែលគាត់ស្គាល់អត្តសញ្ញាណរបស់ខ្លួនឯង Because when he knew his identity, គាត់អត់ភ័យខ្លាចចំពោះរឿងរ៉ាវក្នុងដែលកើតឡើងក្នុងជីវិតរបស់គាត់ទេ he was no longer living in fear. ចឹងក្នុងខនេះពិតជាមានសារៈសំខាន់មែនទែនសម្រាប់យើង And this verse is about our identity and the importance of តែ who we អ្នករាល់ are. គ្នាជាពូជជ្រើសរើស We are a chosen people, ជាពួកសង្ឃលួង a royal priesthood, ជាសាសដ៏ជាសាសបរិសុទ្ធ a holy nation, ជារាជដ៏ជាគេអកលនៃព្រះ God's special possession, ដើម្បីឲ្យអ្នករាល់គ្នាបានសម្ដែងចេញឲ្យឃើញអស់ទាំងលក្ខណៈរបស់ព្រះ that you may declare the praises of him ដែលទ្រង់បានហៅអ្នករាល់គ្នាចេញពីសេចក្តីងងឹតមកក្នុងពន្លឺដ៏អស្ចារ្យរបស់ទ្រង់ who called you out of darkness into the light. ឥឡូវសូមនិយាយមកទៅកាន់ខ្លួនឯងថាខ្ញុំជាពូជជ្រើសរើស Say it to yourself, I am a chosen people. សូមនិយាយដែលមានទំនុកចិត្តកុំខ្លាចសម្លេងអវិជ្ជមាន Say it. និយាយមកកាន់ខ្លួនឯងថាខ្ញុំជាពូជជ្រើសរើស ខ្ញុំ Say it with confidence. I am a chosen people. ខ្ញុំជាពូជជ្រើសរើស I am a chosen people. នៅពេលដែលខ្ញុំលើកពាក្យមួយនេះ When I heard this word, ខ្ញុំនឹកចាំពីពាក្យដំបូងដែលខ្ញុំនិយាយ remember what I said at the beginning about the seed. ក្របពូជមួយក្របព្រះអង្គមើលឃើញ One seed that God saw. តែព្រះអង្គឃើញតែមួយក្របហ្នឹងទេ He doesn't just see your life as a seed. ព្រះអង្គឃើញព្រៃធំតាមរយៈក្របពូជមួយហ្នឹង He can see an entire forest that has come from your life. បងប្អូនទាំងអស់គ្នាជាពូជជ្រើសរើស You are a chosen people. មានន័យថាយើងមានតម្លៃយ៉ាងវិសេសទៅចំពោះព្រះអង្គ You have so much value to God. យើងមានតម្លៃដល់ថ្នាក់ព្រះអង្គលះបង់ព្រះជន្មសម្រាប់យើង You are so valuable that God would give his life for you. នេះជាតម្លៃដែលព្រះអង្គប្រទានឲ្យយើងម្នាក់ៗ This is the value that he has given to each one of us. ហើយខ្ញុំចាប់អារម្មណ៍នៅក្នុងខហ្នឹងដដែល And I love this verse. This verse. ព្រះអង្គជ្រើសរើសយើងហើយ It says he chose us. ហើយព្រះអង្គប្រទានពរឲ្យយើង He blessed us តមកទៀតខកពីប្រាប់ថាដើម្បីឲ្យសម្ដែងចេញអស់ទាំងលក្ខណៈរបស់ព្រះឲ្យគេឃើញ that we could show the world who God is through our lives. ព្រះអង្គជ្រើសរើសយើងមិនមែនចៃដន្យទេ He did not accidentally ដែល choose យើងអង្គុយ you. នៅកន្លែងនេះមិនមែនជារឿងដាច់ចៃដន្យដាច់ខាត You're not here accidentally. ពីព្រោះព្រះអង្គរើសយើង He chose you. ព្រះអង្គចង់ប្រទានពរឲ្យយើង He wants to bless you. ហើយព្រះអង្គចង់ឲ្យយើងខ្លាចជាគ្រាប់ពូជដែលនឹងនាំព្រះពរទៅកាន់មនុស្សដទៃផ្សេងទៀត And he wants your life to be that seed of blessing that blesses others. ព្រះអង្គចង់ឲ្យយើងនាំព្រះពរនេះទៅកាន់គ្រួសាររបស់យើង He wants to take the blessing that he gives you and ព្រះអង្គ bless your ព្រះអង្គចង់ឲ្យ family យើងជះឥទ្ធិពលវិជ្ជមានទៅកាន់ពិភពលោក and have a positive influence on the entire world. តាមរយៈរឿងរ៉ាវជីវិតដែលខ្ញុំឆ្លងកាត់ And through the life that I've been through, ព្រះអង្គជ្រើសរើសខ្ញុំចេញពីស្ថានភាពដែលយ៉ាប់យ៉ឺនបំផុត he pulled me out of a very bad situation. ព្រះអង្គត្រាស់ហៅខ្ញុំមុនគេនៅក្នុងក្រុមគ្រួសារ And he chose me first in my family. បន្តមកទៀតព្រះអង្គបានផ្លាស់ប្ដូរជីវិតរបស់ខ្ញុំ He changed my life. ហើយព្រះអង្គឲ្យខ្ញុំធ្វើជាម្នាក់នាំព្រះពរទៅកាន់គ្រួសាររបស់ខ្ញុំ That I could be a blessing to my family. ហើយជាការពិតមែនក្រុមគ្រួសាររបស់ខ្ញុំព្រះអង្គធ្វើការអស្ចារ្យមែនទែន And you know what? I see so many miracles in my family ព្រះ now. អង្គផ្លាស់ប្ដូរគ្រួសាររបស់ខ្ញុំយ៉ាងអស្ចារ្យ He has transformed my family. ក្រុមធ្លាប់ជាក្រុមគ្រួសារដែលយ៉ាប់យ៉ឺនបំផុត We used to be such a mess. ឥឡូវនេះយើងខ្លាចជាគ្រួសារមួយដែលអាចនឹងនាំព្រះពរទៅកាន់អ្នកដទៃផ្សេងទៀត And now we can be a blessing to other people. នេះគឺជារឿងមួយដែលអស្ចារ្យមែនទែន This is such an awesome ដែលព្រះអង្គ story. រើសយើងចេញពីកន្លែងដែលយ៉ាប់យ៉ឺនបំផុត That God, he pulls us, he chooses us out of our mess ដើម្បីប្រទានពរដល់យើង to bless us, ដើម្បីប្រទានពរដល់គ្រួសាររបស់យើង to
that we would be a blessing to our ដើម្បី family. នាំព្រះពរនេះទៅកាន់អ្នកដទៃផ្សេងទៀត We ដែរ could bring a blessing to others. នេះជាហេតុផលដែលខ្ញុំប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នា And this is why I want to tell you tonight. ថាយើងនឹងនាំព្រះពរទៅកាន់ប្រជាជាតិរបស់យើង You are going to be a blessing to your nation. ប្រជាជាតិនេះនឹងផ្លាស់ប្ដូរតាមរយៈជីវិតរបស់យើង And your nation will be ប្រជាជាតិនេះ transformed because of you. នឹងបានពរតាមរយៈជីវិតរបស់យើង They're going to be blessed because of you. នេះជាអ្វីដែលព្រះត្រៀមសម្រាប់យើង This is what God has ready for you. ព្រះអង្គទទួលយើងទាំងស្រុង He completely ព្រះអង្គ accepts you. ព្រះអង្គទទួលយើងដែលជាយើង He accepts us as we are. ព្រះអង្គជ្រើសរើសយើងជាមនុស្សពិសេស He chose us ដើម្បី as នាំ special ព្រះពរ people ដ៏អស្ចារ្យនេះទៅកាន់អ្នកដទៃផ្សេងទៀត to bring a blessing to others. ជីវិតគ្រីស្ទានជាជីវិតដ៏អស្ចារ្យបំផុត The life of a Christian is miraculous. ប៉ុន្តែសំណួរមួយនៅថ្ងៃនេះខ្ញុំចង់សួរពុកម៉ែបងប្អូនទាំងអស់គ្នា And now I want to ask you this question. តើយើងទទួលយកព្រះអង្គដែរឬទេ Do we accept Jesus? ព្រះអង្គទទួលយើងទោះបីយើងមិនឥតខ្ចោះក៏ដោយ He accepts us even if we're not perfect. ព្រះដ៏ឥតខ្ចោះព្រះអង្គចង់ទទួលយើង The perfect God wants to accept តែយើងចង់ you. ទទួលព្រះអង្គដែរឬទេ So the question for you is, do you want to accept Jesus? នេះគឺជាថ្ងៃដំបូងប្រៀបដូចជាថ្ងៃចុះឈ្មោះចូលរៀនអញ្ចឹងណា So this is our first day of learning in this university. វាជាថ្ងៃនៃការចាប់ផ្ដើមនៃជីវិតអស្ចារ្យរបស់យើង And it can be your first day of an awesome lifestyle. នៅក្នុងព្រះគម្ពីរព្រះអង្គមានបន្ទូលថាខ្ញុំឈរនៅមាត់ទ្វារទាំងគោះ The Bible says, I stand at the door and I knock. ព្រះអង្គគោះទ្វារចិត្តរបស់យើង And you know what he's knocking on? He's knocking on your heart. ព្រះអង្គកំពុងតែគោះ He's knocking. នៅក្នុងគម្ពីរបានប្រាប់ថាវិវរណៈចំពុកទី3ខ20 In Revelation, it says this. មើលយើងឈរនៅមាត់ទ្វារ Look, I stand at the door and I knock. ទាំងគោះទ្វារនោះទៀតផង I'm knocking. ប្រសិនបើមានអ្នកណាឮសំឡេងយើង If anyone hears my voice ហើយបើកទ្វារឲ្យ and opens the door, នោះយើងនឹងចូលទៅក្នុងផ្ទះអ្នកនោះ I will come in there. យើងនឹងបរិភោគរួមជាមួយអ្នកនោះ I will eat with that person. ហើយអ្នកនោះក៏នឹងបរិភោគជាមួយយើងដែរ And they will eat with me. នេះជាឯកសិទ្ធិមួយយ៉ាងអស្ចារ្យ What an incredible ដែល privilege. ព្រះនៃស្ថានសួគ៌កំពុងតែគោះទ្វារដួងចិត្តរបស់យើង That the God of heaven is knocking on the door of ព្រះអង្គ your កំពុងតែ heart. គោះ He's standing there knocking. អ្វីដែលព្រះអង្គចង់បានពីយើង What does God want from us? បើកទ្វារដួងចិត្តរបស់យើង He wants us to open our heart. កូនសោដ៏សំខាន់បំផុត This is the key that's the most important. បើកទ្វារដួងចិត្តរបស់យើង That we choose to open our hearts to ទទួលយក Him ព្រះអង្គសម្រាប់ជីវិតរបស់យើង and accept Him in our lives. តើយើងចង់រស់នៅជីវិតធម្មតាឬចង់រស់នៅជីវិតមួយដែលអស្ចារ្យ Do you want to live a normal life or do you want to live a miraculous life? តើយើងចង់បានជីវិតបែបណា What kind of life do you want? ខ្ញុំជ្រើសរើសយកជីវិតអស្ចារ្យ I choose the miraculous life. ខ្ញុំជ្រើសរើសបើកទ្វារដួងចិត្តរបស់ខ្ញុំសម្រាប់ព្រះអង្គ I choose to open my heart to God. ខ្ញុំមិនដឹងថាបងប្អូនប្រមាណអ្នកដែលនៅទីនេះទើបដែលទើបទៅឮព្រះបន្ទូលនេះលើកដំបូង Maybe there's some of you who've heard this word for the first time today. ហើយជាព្រះអង្គកំពុងតែគោះទ្វារចិត្តបងប្អូនទាំងអស់គ្នា And maybe Jesus, He's knocking on the door of your heart right now. ដូច្នេះបងប្អូនបើបងប្អូនចង់បើកចិត្តទទួលយកព្រះអង្គ And if you want to receive Jesus and នៅពេល open your heart, នៅពេលដែលខ្ញុំអធិដ្ឋានបងប្អូនអាចនឹងអធិដ្ឋានជាមួយនឹងខ្ញុំបាន I'm going to pray a prayer and you can just pray with me. ទ្វារមួយនេះមិនមែនជាទ្វារធម្មតានោះទេ This is not a normal door. គឺជាទ្វារដែលនាំសេចក្តីសង្គ្រោះចូលទៅក្នុងជីវិតរបស់យើង It's the door that invites salvation into your life. ជាទ្វារដែលធ្វើឲ្យយើងមានសេចក្តីសុខសាន្ត It's the door that gives us peace, ជាទ្វារដែលផ្លាស់ប្ដូរជីវិតរបស់យើង that brings us transformation. នៅពេលដែលយើងចាប់ផ្ដើមមានព្រះអង្គក្នុងជីវិតរបស់យើង Because when we have Jesus in our lives, ខ្ញុំចូលចិត្តពាក្យមួយ I love this ភា one សាអង់គ្លេស word. គេថា adventure It's like a song praying. បាទផ្សងព្រេងណា adventure ជីវិតរបស់យើងចាប់ផ្ដើមផ្សងព្រេងជាមួយនឹងព្រះអង្គ And our life becomes an adventure with Jesus. ចាប់ផ្ដើម adventure ជាមួយនឹងជីវិតដ៏អស្ចារ្យ And we begin this incredible adventure. Song ព្រះអង្គមានអ្វីដែលអស្ចារ្យសម្រាប់យើង Because God, He has something amazing for you. តើបងប្អូនត្រៀមចិត្តហើយនៅក្នុងការដែលចាប់ផ្ដើមដំណើរនេះជាមួយនឹងព្រះអង្គ Are you ready for this journey with Jesus? យើងចង់ឃើញសប្តាហ៍នេះជាសប្តាហ៍ដែលអស្ចារ្យ Do you want to see a miraculous នៅ week? ថ្ងៃនេះខ្ញុំជឿថានៅពេលដែលបងប្អូនបើកចិត្តយកព្រះអង្គដាក់ក្នុងជីវិតរបស់យើងហើយយើងនិយាយទៅកាន់ព្រះអង្គអស់ពីដួងចិត្តរបស់យើង Because I believe that as you receive Jesus into your life and you say this to God, យើងកំពុងតែចាប់ផ្ដើមរស់នៅជីវិតមួយដែលអស្ចារ្យ
you'll begin to live a miraculous lifestyle. យើងនឹងមានបទពិសោធន៍ការអស្ចារ្យដែលយើងមិនដែលមានបទពិសោធន៍ពីមុនមក You're going to experience miracles that you've never experienced. ចង់មានបទពិសោធន៍មួយហ្នឹងឯង Do you want to experience ប្រហែល God? អ្នកចង់មានបទពិសោធន៍មួយហ្នឹង Who wants to experience God? ចង់មានបទពិសោធន៍ជាមួយនឹងជីវិតដ៏អស្ចារ្យ Do you want to experience សូ a មលើកខ្ពស់ miraculous លើកខ្ពស់ life? Lift up your hands if you want to experience a miraculous life. អរគុណច្រើនសូមដាក់ដៃ Thank ចុះ you. You can put your hands down. ខ្ញុំជឿថានៅពេលដែលបងប្អូនវិលត្រឡប់ទៅវិញ I believe as you go home today, សប្តាហ៍នេះ this week, មិនថាមានរឿងអីកើតឡើងទេ no matter what happens, សាកល្បង test it. សាកល្បងជាមួយព្រះអង្គ Test it with God. ហើយសូមវិលត្រឡប់មកវិញសប្តាហ៍ក្រោយជាមួយនឹងការអស្ចារ្យ And come back next week and see what God has done. ព្រះអង្គកំពុងតែត្រៀមអ្វីមួយសម្រាប់យើង God is preparing something for you. ព្រះអង្គត្រៀមការអស្ចារ្យសម្រាប់យើង He has prepared miracles for you. ដូច្នេះសូមពុកម៉ែបងប្អូនបានក្រោកឈរឡើងទាំងអស់គ្នា Stand up with me together. ហើយខ្ញុំចង់ឲ្យលើកដៃទាំងអស់គ្នា Let's just lift up our hands ហើយសូមអធិដ្ឋានជាមួយខ្ញុំ and pray with me. ព្រះយេស៊ូវអើយទូលបង្គំអរព្រះគុណព្រះអង្គ Thank you, Jesus, ដែលព្រះអង្គជ្រើសរើសយើងខ្ញុំទាំងអស់គ្នា that you chose each of us. ព្រះអង្គទទួលយើងខ្ញុំទាំងស្រុង That you accept us completely. ព្រះអង្គទទួលយើងដែលជាយើង You accept us as us. ព្រះអង្គជ្រើសរើសយើង You chose us ដើម្បីឲ្យคล้ายជាមនុស្សដែលមានពរ to be a blessing ហើយនឹងคล้ายជាម្នាក់ដែលនឹងនាំព្រះពរទៅកាន់ក្រុមគ្រួសារ that can bring a blessing to our family. คล้ายជាម្នាក់ដែលនឹងនាំព្រះពរទៅកាន់មនុស្សជុំវិញខ្លួនយើងខ្ញុំ That can be a blessing to the people around ទូលប us. ង្គំអធិដ្ឋាននៅថ្ងៃនេះ Jesus, I pray សូមបើក today, ទ្វារដួងចិត្តរបស់ទូលបង្គំ open our hearts ទទួលយកនៅអ្វីដែលព្រះអង្គចង់ដាក់នៅថ្ងៃនេះ to receive what you want to give us ទ today. ទទួលយកព្រះវត្តមានដ៏អស្ចារ្យរបស់ព្រះអង្គ We receive your presence. សម្រាប់ជីវិតរបស់យើងខ្ញុំនៅថ្ងៃនេះ Change us today. សូមព្រះអង្គបានធ្វើការថ្មីនៅក្នុងជីវិតរបស់យើងខ្ញុំ Do something new in our hearts យើងខ្ញុំនឹងឃើញការអស្ចារ្យដែលព្រះអង្គនឹងធ្វើ so we can see your miracles ចាប់ពីពេលនេះតទៅ from today យើងខ្ញុំ on. យើងខ្ញុំជ្រើសរើសរស់នៅជាជីវិតមួយដែលអស្ចារ្យ I choose to live ជាមួយនឹងព្រះវ a ត្តមានរបស់ miraculous ព្រះអង្គ lifestyle with your presence. គុណអរព្រះគុណព្រះអង្គ Thank you, God. ក៏សូមថ្វាយអ្វីដែលយើងខ្ញុំមាននៅថ្ងៃនេះ I give you this day. ថ្វាយដួងចិត្តរបស់យើងខ្ញុំ I give you my heart. នៅក្នុងព្រះនាមដ៏មានព្រះចេស្តា In the name that has all the power. គឺព្រះនាមព្រះយេស៊ូវគ្រីស្ទ In the name of Jesus. អាមែន